ជម្រាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំមកបង្ហាញពីរបៀបទិញពាក្យប្រឡង EPS នៅលើកុំព្យូទ័រអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលទាំងអស់គ្នាបាទជាដំបូងបងប្អូនទាំងអស់គ្នាត្រូវចូល Google ហើយវាយពាក្យថា EPS.mtosb.gov.kh បន្ទាប់ពីចូលមកដល់ហើយបងប្អូនទាំងអស់គ្នានឹងមកឃើញផ្ទាំងនេះអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើនេះបង្កើតគណនីអញ្ចឹងមកដល់ផ្ទាំងនេះបងប្អូនទាំងអស់គ្នាគ្រាន់តែវាបញ្ចូលឈ្មោះអ្នកទាំងអស់គ្នាចូលបាទខាងលើហ្នឹងវាយឈ្មោះពេញជាអក្សរឡាតាំងមក បាទខាងក្រោមនេះបន្ទាប់គឺកន្លែងដាក់លេខទូរស័ព្ទអញ្ចឹងបងប្អូនទាំងអស់គ្នាដាក់លេខទូរស័ព្ទហើយដាក់លេខសម្ងាត់ចូលហើយចុចស្នើសុំបង្កើតគណនីនេះមកបាទអញ្ចឹងមកដល់ផ្ទាំងថ្មីនេះបងប្អូនទាំងអស់គ្នាគ្រាន់តែវាបញ្ចូលឈ្មោះជាអក្សរឡាតាំងភេទថ្ងៃខែឆ្នាំកំណើតហើយឬប្រភេទការងារនិងការងារបន្ទាប់បន្សំហើយកន្លែងនេះ គឺលេខទូរស័ព្ទហើយចុងក្រោយគេលេខអត្តសញ្ញាណប័ណ្ណឬក៏លិខិតឆ្លងដែនបាទចូលមកដល់កន្លែងនេះបងប្អូនដាក់ភេទមកបាទកន្លែងនេះមកដល់បំពេញថ្ងៃខែបាទនេះប្រភេទការងារវគ្គនេះគឺមានតែឧស្សាហកម្មទេវគ្គ 20 ហើយប្រភេទការងារបន្ទាប់បន្សំបើសិនជាបងប្អូនចុចទៅអត់ទាន់ចាញ់បងប្អូនគ្រាន់តែទៅបំពេញអីផ្សេងសិនទៅចាំមកវិញចុចកន្លែងហ្នឹងអស់ចុះអូឡើងចាំវាបន្តិចទៅវានឹងចេញហើយបាទចូលមកដល់ចំណុចនេះគឺដាក់លេខទូរស័ព្ទបាទកន្លែងដាក់លេខទូរស័ព្ទនេះបងប្អូនត្រូវតែដាក់លេខទូរស័ព្ទដែលប្រើជាប្រចាំនៅពេលដែលមានបញ្ហាទៅស្រួលដោះស្រាយហើយមកដល់កន្លែងនេះបងប្អូនទាំងអស់គ្នាដាក់លេខ អត្តសញ្ញាណប័ណ្ណឬក៏ប៉ាសពតហ្នឹងទៅបាទនៅពេលដែលបងប្អូនបំពេញហើយកុំភ្លេចទៅចុចមើលកន្លែងការងារបន្ទាប់បន្សំនេះបើសិនជាឃើញជ្រើសរើសវាហើយទៅបើអត់ឃើញទុកវាចោលសិនទៅបាទហើយបន្ទាប់មកគ្រីសអា3ជួរនេះយើងគ្រីសយកទាំងអស់មក បាទអស់ចុះក្រោមបាទអស់ចុះក្រោមបន្តិចមកកន្លែងនេះគឺបំពេញរូបថតគឺរូបថតស្តង់ដាបាទបំពេញរូបថតហើយអស់ចុះក្រោមបន្តិចកន្លែងនេះគឺបំពេញរូបអត្តសញ្ញាណប័ណ្ណឬក៏លិខិតឆ្លងដែន បាទនៅពេលបំពេញអស់ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាចុចកន្លែង ABA Pay នេះមកក្នុងករណីដែលវាគាំងបងប្អូនកុំភ្លេចចុចម្ដង KHQR ម្ដង ABA Pay អញ្ចឹងមកឆ្លាស់គ្នារហូតមកបាទចូលមកដល់ចំណុចនេះបងប្អូនចុចបន្តការបង់ប្រាក់ហ្នឹងមកហើយរងចាំវាផ្លេតមកបើសិនជាវាអត់ទាន់ចេញទេរងចាំវា 4-5 នាទីអាចទៅដល់កន្លះម៉ោងអីក៏មានដែរបាទអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូនត្រូវ scan ដើម្បីបង់ប្រាក់អញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវបើកកម្មវិធី ABA ដើម្បី scan នៅលើទូរស័ព្ទដៃនៅពេល scan រួចហើយវាចេញចេះអញ្ចឹងនៅពេលដែលបងប្អូនចុច រើស account ដើម្បី pay វានឹង load pay success ហើយ បាទនេះគឺវាចាញ់បែបនេះអញ្ចឹងបងប្អូនទាំងអស់គ្នាអាច download receipt ឬក៏ continue shopping ទាំងអស់ក៏បានដែរសម្រាប់ខ្ញុំ download receipt ហើយបានខ្ញុំចុច continue shopping ប្រអីដើម្បី download បង្កាន់ដៃទុកបាទកន្លែងនេះគេថា ផុតសុពលភាពនៃការបង់ប្រាក់តែវាអត់បញ្ហាទេសម្រាប់ខ្ញុំអញ្ចឹងយើងចុច continue shopping ទៅវានឹងចាញ់បង្កាន់ដៃឲ្យយើងហើយរង់ចាំបន្តិចទៅ បាទនេះចាញ់មកអញ្ចឹងក្នុងករណីដែលបងប្អូនអត់មានរូបដូចខ្ញុំអញ្ចឹងបងប្អូនទាំងអស់គ្នាអាចប្រាប់អនុរៈប្រឡងបាន
hay sản phẩm đại nhẹ tinh ở bán bông bồn đồng ốc nia complete cho chơi bán tràn đong tới tinh ba này bà chun pơ tinh ở bán cục cục nia đời xa tập viện này cứ mà hà sàn về tận nia mình tên ở con nhẹ đồng ốc nia sản phẩm cam mưa về tàu này chun pơ prolong bán là tập hợp all all cục cục nia.